នេះជាវត្តសាសនាវៀតណាមដែលស្ថិតនៅលើភ្នំភ្នំតាកន្លែងនេះមានដំពូលព្រឹកមួយតែគេចំនួនណាស់មកទេសចរនៅទីជាពិសេសភាគច្រើនណាស់នៃចំនួននៅសាសនាមកបន់ស្រន់ខាងមុខនេះគឺចិត្តដីដែលតម្កល់ព្រះសារីរិកធាតុរបស់ជនជាតិវៀតណាមហើយខាងនេះពោធិព្រឹកខាងនោះគឺមានជួងមួយខាងកតំទូចនេះមានជួងមួយគេចំណើហើយមានកតំទូចមួយទៀតតែគេកំពុងតែបន់ស្រន់សែនព្រេងគ្រប់គ្រប់គ្នាហើយក្នុងនោះមានដូនម៉ៅយាយម៉ៅគេចំណើយាយនេះដែរណាអាណាក់មកបន់សាសនានៅក្នុងវត្តនេះសុទ្ធតែណាត់ចំណើនៅប្រពុទ្ធសាសនាតាមបែបរបស់ជនជាតិយួនគេកំពុងតែធ្វើពិធីបន់ស្រន់បួងសួងដើម្បីសុំសេចក្តីសុខនិងសុំនៅអ្វីដែលគេចង់បានទៅដើម្បីធ្វើជាការរស់ស៊ីជាដើមការជួនបូការធ្វើពាណិជ្ជកម្មអីគ្រប់សពរបស់យ៉ាងនឹងមើលទៅខាងឆ្ងាយនោះវិញគឺមានសង្ឃរូបសម្បត្តិរបស់ព្រះយិលាក់ធំមួយនៅលើគូភ្នំនេះតាមឡើយ